បាទបងប្អូននេះបងគាត់មកយក 88 អឺដួងគាត់បេះហើយ ទៅ6 10អឺគីឡូដែលខ្ញុំប្រាប់បងប្អូនណា 96 ឥឡូវគាត់ចាប់ផ្ដើមមកបេះ 100 102 ដោយសារដួងនេះខ្ញុំដាក់1គីឡូ2ខាំគីឡូ3ខាំខ្លះដល់1គីឡូ4ខាំនេះគាត់បេះគាត់រៀនបេះបងប្អូននឹងគាត់ធ្វើសេវានេះខ្ញុំអត់មានពូជឲ្យហ្មងបងប្អូនហើយចាប់សបុកអត់មានសល់មួយទេសួរបងបងមានសល់មួយអត់ មកទាំងអស់នេះទាំងអស់122 អត់មានសល់មួយទេ មានសល់ទេ24 អត់មានសល់មួយបងប្អូនចាក់សបុកឲ្យស្អាតអញ្ចឹងបងប្អូន 30 ហើយតនាញាស់ល្អទៀតនោះឥឡូវហ្នឹងគាត់ចាប់ដើមដាក់ឡានគាត់ទៅ6 10គីឡូតែបងប្អូនចង់ធ្វើសេវាខ្ញុំមេពូជអីដាក់មកបងប្អូនខ្ញុំធានាធានាអឺមកអែមដូចបងអញ្ចឹង 171 មក171បង1គីឡូ3ខាំគីឡូ2 3ខាំប៉ុណ្ណឹងអែម ហើយយើងគិតថា100 150 ថា150ចុះ 150វាបើ6ជធុនហើយម៉ាន់ប៉ុណ្ណឹង វាតាម OK អញ្ចឹងអរគុណអញ្ចឹងហ្នឹងហើយនេះបងប្អូនស្អាតស្អាតណាស់ណែមូលតល់រឹងមាំរឹងពឹសពឹសហ្មងតាន់តាន់នឹងក៏យកសេវាខាងយើងណាបងប្អូនណាសេវាខ្ញុំឲ្យពូជ6 10គីឡូ OK អរគុណច្រើនគាត់សិស្សខ្ញុំដែរទេបងប្អូនសិស្សខ្ញុំដែរទេតែគាត់ លេងឈុតធំ គាត់ចង់ធ្វើឈុតធំហ្មង ចង់កសិដ្ឋានហ្មង កសិដ្ឋានប៉ុណ្ណានៃធ្វើតង់ប៉ុនខ្ញុំហីមិនបារម្ភទេបងប្អូនរៀបចំចេញទៅហើយបងប្អូននេះ6 10គីឡូស្មើនឹង6 10ធុន ធុន អត់មានក្លិនបន្តិចទេ អត់ធំក្លិនណាស់តិច អែមកអត់មានធំក្លិនទេបងប្អូនសរសេរបងប្អូននេះ6 10គីឡូមេពុយសតណាបងប្អូនណាចូលទៅ